សួស្តីប្រិយមិត្តនៅពេលនេះសូមលោកអ្នកស្មារៈបន្តិចសិនហើយផ្សឹងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំលេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកចូលមកកានិទិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទរឿងដ៏សំខាន់បំផុតដែលអ្នកអាចនិយាយទៅកាន់ចៅចៅរបស់អ្នកព្រះកម្ពីទំនុតតំកើងចំពុក103ខ17 តែសេចក្តីសុបរិសុទ្ធនៃព្រះយេហូវ៉ាស្ថិតស្ថេរនៅតាំងពីអតកលដរាបដល់អតកលជំនិកចំពោះអស់អ្នកដែលកោតខ្លាចដល់ទ្រង់សេចក្តីសុចរិតរបស់ទ្រង់ក៏នៅរហូតដល់កូនចៅគេតទៅព្រះគម្ពីរទំនិញដំណើកចំពោះ103ខ17ព្រៃមន្តអាស្ដាប់ចិត្តទីមេត្រីតើកូនអ្នកជាតាជាយាយរបស់គេហើយឬនៅចំណែកខ្ញុំជាតាម្នាក់ហើយបើខ្ញុំដឹងថា ការคลายជាจิตាគេវាសบายខ្លាំងបែបណានោះខ្ញុំនឹងខំប្រឹងឲ្យមានចៅជាច្រើនអ្នកយូមអហើយក្នុងនាមជាជាដូនឬจิตារបស់គេលោកអ្នកអាចคลายជាបុគ្គលដ៏មានឥទ្ធិពលបំផុតនៅក្នុងជីវិតចៅៗរបស់លោកអ្នកអាចជាជំនួយនឹងជាមនុស្សជំន ਿਤ បំផុតជាពិសេសក្នុងពេលដែលចៅៗរបស់លោកអ្នកស្ថិតនៅក្នុងវ័យជំទង់ពេលចៅប្រុសទីមួយរបស់ខ្ញុំបានកើតមកខ្ញុំបានសរសេរសម្បត្តិមួយច្បាប់ជូនទៅគាត់ ហើយខ្ញុំក៏បានធ្វើបែបនេះទៅកាន់ចៅចៅទាំង8របស់ខ្ញុំផងដែរទោះបីឥឡូវពួកគេធំធំហើយក៏ដោយនេះជាអ្វីដែលខ្ញុំបានសសេរតាស្រឡាញ់ចៅម្នាក់ម្នាក់ហើយតាកំពុងតែរៀបកំរោងទៅចូលរួមពិធីទទួលសញ្ញាបត្របញ្ចប់ការសិក្សានៅមហាវិទ្យាល័យរបស់ចៅនឹងថ្ងៃដែលចៅចៅចូលរោងការដោយជាតាបានធ្វើជាមួយឪពុកម្ដាយរបស់ចៅប៉ុន្តែបើតាមិនអាចទៅកើត តាចង់ឲ្យចៅចៅដឹងថាតាមានបំណងប្រាថ្នា7យ៉ាងដែលតាចង់ឲ្យចៅមានហើយវាជារឿងដែលមានតាចៅចៅប៉ុណ្ណោះដែលអាចសម្រេចកិច្ចការនេះបានបំណងប្រាថ្នាទី1គឺដំណើរជីវិតផ្ទាល់ខ្លួនជាមួយព្រះយេស៊ូគ្រីស្ទតាមិនទាន់ស្គប់ចិត្តណាស់ឡើយបើចៅគ្រាន់តែដឹងថាព្រះយេស៊ូជឿណាស់ហើយហើយខ្លួនឯងថាជាគ្រីស្ទបរិស័ទនោះប៉ុន្តែតាចង់ឃើញចៅថ្វាយជីវិតទាំងស្រុងដល់ព្រះអង្គ បើព្រះយេស៊ូវជាព្រះជាម្ចាស់ហើយទ្រង់ពិតជាព្រះជួកុំធ្វើលេងលែងឡើយជួថ្វាយជីវិតរបស់ចៅដល់ទ្រង់100%ចៅចៅស្ថិតនៅក្នុងខ្សែស្រឡាយគ្រួសារមួយដែលមានជីដូនជីតាជឿលើព្រះជាម្ចាស់នឹងបញ្ញាប្រោប្រាច់ចំពោះព្រះយេស៊ូគ្រីស្ទប៉ុន្តែព្រះជាម្ចាស់គ្មានចៅឡើយចៅម្នាក់ម្នាក់ត្រូវតែទទួលជឿលើព្រះយេស៊ូវហើយដើរតាមទ្រង់បំណងប្រាថ្នាទី2 នឹងអ្វីដែលត្រូវនឹងអ្វីដែលខុសហើយជ្រើសរើសអ្វីដែលត្រឹមត្រូវប្រកបណាស់យើងទាំងអគ្នាសុទ្ធតែធ្លាប់ធ្វើខុសប៉ុន្តែកុំធ្វើខុសដរដដែលដរដដែលឡើយចូលរៀនសូត្រពីកំហុសរបស់ចៅចៅបានធំឡើងក្នុងគ្រួសារប្រក្រឹតប៉ុន្តែដល់ពេលមួយចៅនឹងត្រូវរៀនធ្វើការសម្រេចចិត្តជ្រើសរើសដោយខ្លួនឯង clear ថាធ្វើអ្វីដែលត្រូវពិតជាមានអំណាចណាស់ចូលសួរខ្លួនឯងថា ហើយទៅជឿរឿងដ៏ត្រឹមត្រូវដែលត្រូវធ្វើបន្ទាប់មកជួយមានចិត្តខ្លះហានគ្រប់គ្រាន់ដើម្បីជ្រើសរើសធ្វើរឿងដែលត្រឹមត្រូវទោះបីជាវាមិនពេញនិយមឬពិបាកយ៉ាងណាក៏ដោយបំនិងប្រាថ្នាទី3ដែលតាចង់បាននោះគឺឲ្យចៅត្រូវទៅរឹងមាំហ៊ានឈរតែម្នាក់ឯងវាមិនងាយស្រួលឡើយក្នុងការធ្វើខុសពីគេប៉ុន្តែចុងបញ្ចប់វានឹងដល់ពេលដែលចៅត្រូវគូបន្ទាត់កំណត់ព្រំដែនឲ្យនិយាយថា ខ្ញុំនឹងមិនធ្វើរឿងនេះឡើយជូរជ្រើសមិត្តភ័ក្តិរបស់ចៅប្រកបដោយប្រាជ្ញាដោយសារតែពួកគេនឹងមានឥទ្ធិពលទៅលើជីវិតរបស់ចៅប៉ុន្តែมันត្រូវផ្លេចថាវាមិនអីទេក្នុងការកឹកឬធ្វើអ្វីមួយដែលខុសពីគេនោះបំណងប្រាថ្នាទី4របស់តាគឺចង់ឲ្យចៅចៅស្វែងយល់អំពីអ្វីដែលព្រះជាម្ចាស់មានបន្ទូលត ęcz ទងនឹងបញ្ហាហើយបន្តមកចាត់ទុកបញ្ហានោះថាត្រូវបានដោះស្រាយរួចហើយ ចូសម្រាប់ចិត្តថានេះជាព្រះបន្ទូលរបស់ព្រះទុនទិញវាឲ្យអនុញ្ញាតឲ្យព្រះបន្ទូលនៃព្រះជាមេកោទេស្បង្ហាញផ្លូវរបស់ចៅចូអានឹងទុនទិញព្រះបន្ទូលព្រះរាល់ថ្ងៃនោះព្រះបន្ទូលទ្រង់នឹងដឹកនាំផ្លូវរបស់ចៅបំនាំប្រាថ្នាទី5ចូជ្រើសរើសដៃគូជីវិតរបស់ចៅប្រកបដោយប្រាជ្ញាជីវិតនេះជាដំណើរផ្លូវដវែងឆ្ងាយមួយឲ្យតាជាជាថាព្រះជាម្ចាស់មានបុគ្គលដ៏ពិសេសមេញ៉ា សម្រាប់ចៅម្នាក់ម្នាក់រួចហើយជោទុកចិត្តលឺទ្រង់ចោះកុំក្រាន់ទៅរៀបការជាមួយបុគ្គលម្នាក់ដោយសារតែគេជាគ្រឹះបុរិស័ទនោះឡើយប៉ុន្តែត្រូវរៀបការជាមួយអ្នកដែលមានគុណលំឡៃនិងការបញ្ញាចិត្តដូចចៅដើម្បីធ្វើឲ្យជីវិតអាពាហ៍ពិពាហ៍របស់ចៅមានភាពរលូនកុំប្រញាប់រៀបការឡើយជោរងចាំរហូតដល់ចៅរកឃើញបុគ្គលដែលត្រឹមត្រូវហើយគុំភ្លេចរក្សាខ្លួនឲ្យបរិសុទ្ធផងឲ្យបីដល់ព្រះសម្ដេចចៅធ្វើ ទ្រង់នឹងជួយចៅសម្រាប់កិច្ចការនោះមិនខានបំនាំប្រាថ្នាទី6ចូលស្វែងរូបហេតុតិយរបស់ព្រះសម្រាប់ជីវិតរបស់ចៅហើយធ្វើឲ្យជីវិតរបស់ចៅមានតម្លៃសម្រាប់ទ្រង់គ្មានអ្វីមួយដែលធ្វើឲ្យតាស្បាយចិត្តជាងដឹងថាចៅម្នាក់ៗបម្រើព្រះជាម្ចាស់មិនថាចៅធ្វើការនៅក្នុងក្រមជំនុំចូលរួមក្នុងបេសកកម្មបង្រៀនឬអធិប្បាយព្រះបន្ទូលពេញពេលក៏ដោយប៉ុន្តែតាប្រាថ្នាថា ចៅនឹងរស់នៅជីវិតសម្រាប់ទ្រង់ពេញដែលកុលបំណងមិនមែនគ្រាន់តែជាបុគ្គលជោគជ័យប៉ុណ្ណោះទេបំណងប្រាថនាទី7ມັນត្រូវភ្លេចពីលក្ខណៈចៅជាណោះឡើយចៅម្នាក់ៗមានលក្ខណៈខុសៗគ្នាហើយអំណោយទាននិងទេពកោសលរបស់ចៅក៏ពិសេសខុសគេផងដែរចៅជាស្នាមរះរបស់ព្រះມັນត្រូវភ្លេចលោយថាចៅជាកូនព្រះដូច្នេះជូងើបក្បាលឡើងទាំងភៀបជឿជាក់ ព្រះអំណាចនៃចៅចៅឲ្យខ្ល ਾਇ ជាបុគ្គលដ៏រឹងមាំដូច្នេះជូចេញទៅហើយតរយុទ្ធនឹងឧបសគ្គនៅក្នុងជីវិតនេះចោះស្មល់បន្តលជាចរានដល់ម្លេះដែលកាន់គម្ពីរហេប្រឺរចែកទុកនោះប្រហេលជាមានជីដូនជីតារបស់ចៅចៅរួមទាំងរូបតានៅក្នុងនោះផងដែរមុនទៅហើយថ្ងៃណាមួយយើងទាំងអគ្នានឹងហូសាតូចំពោះចៅដូច្នេះសម្លុកអ្នកដែលជាយីជីតាគេទៅហើយនោះ សូមចំណាយពេលសសីសម្បត់1ទៅកាន់ចៅចៅរបស់លោកអ្នកនៅថ្ងៃនេះចុះសូមអរគុណសូមព្រះប្រទីនពូលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះកម្ពីទំតំកើងចំពុក103ពីខទី1ដល់ខទី22 អំបាន month នេះប្រិយមិត្តតើបងស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org